លើជីវិតវាលំបាកគឺមិនងាយដូចអ្នកគិតតស៊ូខំប្រឹងប្រែងក៏ព្រោះដើម្បីជីវិតនឹងវាយប្រយុទ្ធនឹងឧបសគ្គតាំងពីភ្លឺដល់ងងឹតព្រោះចង់ដឹងនៅអត្តន័យនឹងស្វែងយល់នៅការពិតផ្លូវនេះបើសិនជាដើរគឺពិបាកនឹងបកក្រោយព្រោះផ្លូវនេះវាបត់បែនមានទទឹងនឹងមានបដោយត្រូវតែរឹងមាំជំនិតមិនអាចប្រែជាទន់ខ្សោយនោះប្រាកដជាដាច់ពោះព្រោះតែគ្មានអ្វីសោយបើភ្នែកតាំងចិត្តហើយសម្លឹងមើលទៅមុខតាមប្រមាញ់យកក្តីស្រមៃនឹងគល់បំណងអ្នកដើរទុករៀនសូត្រតាមដំណើរយកចំណេះដែលឃ្លាំងជំរុញប្រាក់ជីវិតឲ្យមានសេរីភាពកំរួតដូចជាប់គុករៀនមើលរៀនស្ដីរៀនស្ដាប់ទឹកឲ្យស្ដែងថាអ្វីជាការពិតហើយអ្វីជាការសំដែងត្រេះរិះពិចារណាបុកសរុបឲ្យបំលែងទើបអាចឲ្យជីវិតនេះមិនរស់នៅដោយចំវែងផ្លូវជីវិតវែងឆ្ងាយវែងអន្លាយដូចខ្សែអំបោះពេលខ្លះក៏រីករាយហើយពេលខ្លះក៏សោកក៏ក្រោះសម័យកាលនៃជីវិតក៏ពិបាកនឹងដោះសមាធិទាំងអារម្មណ៍កុំចោះចាញ់ឲ្យសោះផ្លូវជីវិតវែងឆ្ងាយវែងអន្លាយដូចខ្សែអំបោះពេលខ្លះក៏រីករាយហើយពេលខ្លះក៏សោកក៏ក្រោះសម័យកាលនៃជីវិតក៏ពិបាកនឹងដោះសមាធិទាំងអារម្មណ៍កុំចោះចាញ់ឲ្យសោះជីវិតនៅក្នុងសង្គមត្រូវបែងចែកទៅតាមឋានៈមានអ្នកក្រដល់កំពូលនិងអ្នកមានលំដាប់ឋានៈខំប្រឹងតស៊ូយកញើសទៅប្រដូរនឹងប្រាក់ជីវិតមួយនេះមិនស្រួលដូចជាពួកអ្នកមានបន្សា7ថ្ងៃមួយសប្តាហ៍ខំធ្វើការគ្មានពេលទំនេរមានរទេះពីស្រុកកំណើតទៅធ្វើការនៅស្រុកគេជីវិតរស់សត្វអនដែតដូចជាក្បូននៅក្នុងទន្លេពេលខ្លះយល់ថាលំបាកក៏ don't wanna fucking playជំនះនឹងឧបសគ្គដូចជាធ្វើបដិវត្តត្រូវពង្រឹងសមត្ថភាពរបស់យើងនេះឲ្យស្ទាត់ពុះពៀលលើផ្លូវជីវិតដោយឆន្ទៈយើងក៏មាត់បញ្ចេញរាល់សកម្មភាពដែលគ្មានអ្នកណានឹងអាចខាត់ពីមួយថ្ងៃទៅមួយថ្ងៃឆាក់ជីវិតតែផ្លាស់ប្ដូរលំនឹងជីវិតមិនឋិតថេរគឺប្រៀបដូចជាទឹកហូរធ្វើតាមមណ្ឌមគតិគិតថាត្រូវកុំស៊ីចូលនៅពេលដែលយើងអស់ជីវិតគេតាមគោរពទៅដល់ភ្នោផ្លូវជីវិតវែងឆ្ងាយវែងអន្លាយដូចខ្សែអំបោះពេលខ្លះក៏រីករាយហើយពេលខ្លះក៏សោកក៏ក្រោះសម័យកាលនៃជីវិតក៏ពិបាកនឹងដោះសមាធិទាំងអារម្មណ៍កុំចោះចាញ់ឲ្យសោះផ្លូវជីវិតវែងឆ្ងាយវែងអន្លាយដូចខ្សែអំបោះពេលខ្លះក៏រីករាយហើយពេលខ្លះក៏សោកក៏ក្រោះសម័យកាលនៃជីវិតក៏ពិបាកនឹងដោះសមាធិទាំងអារម្មណ៍កុំចោះចាញ់ឲ្យសោះកុំបណ្ដោយឆាក់ជីវិតរស់ទៅតាមយថាកម្មព្យាយាមអត់ធ្មត់ជួជុលបេះដូងនៅព្រះស្រាំរៀនសូត្រពីផ្លូវជីវិតត្រូវតែចេះកត់ចំណាំហើយកែលម្អចំណុចខ្សោយទៅជាមានសកម្មកុំភ្លើតភ្លើនស្មារតីធ្វើអ្វីទៅតាមគេផ្លូវជីវិតដែលយើងដើរជួបប្រទះរឿងច្រើនកំភ្លេតាំងចិត្តដកស្រាយពង្រឹងខ្លួនកាន់ឡើងធ្វើមិនឲ្យអ្នកណាមកគ្រប់គ្រងយើងអ្នកធ្វើយើងអ្នកសញ្ញាត្រូវបង្ហាញឲ្យគេដឹងពីទង្វើដែលយើងប្រព្រឹត្តពួកមនុស្សដែលធ្វើខុសតែងតែខ្លាចនឹងការពិតរីករោគ្រប់វិធីបង្កើតចេញជារឿងប្រឌិតក៏ដើម្បីតែបិទបាំងអំពីអំពើដល់ខ្មៅងងឹតជីវិតនេះខ្លីទៅធ្វើល្វីដែលមានប្រយោជន៍មុនពេលដែលយើងអស់ជីវិតមុនពេលយើងខ្សែទៅជាខ្មោចកុំបំផ្លាញអ្នកដត្រីព្រោះចង់ឃើញគេហិនហោចនាំជីវិតរបស់យើងប្រែទៅជាអសោចផ្លូវជីវិតវែងឆ្ងាយវែងអន្លាយដូចខ្សែអំបោះពេលខ្លះក៏រីករាយហើយពេលខ្លះក៏សោកក៏ក្រោះសម័យកាលនៃជីវិតក៏ពិបាកនឹងដោះសមាធិទាំងអារម្មណ៍កុំចោះចាញ់ឲ្យសោះផ្លូវជីវិតវែងឆ្ងាយវែងអន្លាយដូចខ្សែអំបោះពេលខ្លះក៏រីករាយហើយពេលខ្លះក៏សោកក៏ក្រោះសម័យកាលនៃជីវិតក៏ពិបាកនឹងដោះសមាធិទាំងអារម្មណ៍កុំចោះចាញ់ឲ្យសោះ